ទៀតទៅជួនកាលវាអត់ទាន់ស្ងួតស្រស្ងួតអីចឹងណាបាទចឹងទៅញាក់មកតតតតតត តែ ញាក់ញាក់ញាក់ចុចចុចចេញភ្លើងសមកវិញម្ដងហើយយើងទុកចោលមួយថ្ងៃទៅឡើងហើយ អាហ្នឹងមកពីជើងស្រយើងអីតែបើវានៅញាក់យ៉ាងហោអាហ្នឹងមក ញាក់លោក៏ដោះលាងទឹកមកដើម្បីដែរ វាខ្សែស្នាប់អត់ជាប់គោ មានមកចោលវាឆ្លងអាកតិចកតិចទីតំណអញ្ចឹងតាមជើងវាហ្នឹងចូលទៅដោះលាងស្នាប់វាស្អាតស្ដាងណាមកយកដល់វាទៅអរគុណច្រើនបង ចុច clear នេះឯង បាទចេះយើងចុច clear software upgrade recently ទៅអូខេមើលបាទហើយកន្លែងលេង country បាទហើយយើងយក English មកបាទ other country មក other country different អេថិច នេះឲ្យ ប្រេ យកលេ English អូខេបាទឃើញទេ ដល់ហើយតែនេះយើងអត់បានដល់ទៅចូលអត់មានទៅដល់លើមកណាគឺជារិតាន តែថាយើងបានដល់ទូរស័ព្ទមក ប្រេ តាមពិតមកដល់ចំណុចកន្លែងហ្នឹងនិយាយរួមមុននឹងយើងធ្វើយើងដល់ទូរស័ព្ទឲ្យហើយណា LG ដល់ទូរស័ព្ទគាត់ត្រូវដាក់ទៅ download មកដូចពួក Samsung ដែរ អូហ្នឹងពេលណាយើងដូច Samsung ដែរអញ្ចឹងពេលណាយើងដាក់ download mode ហើយពេលដែលយើងចុចអាហ្នឹងទៅវា បាទដាក់ download មកហើយទៅទូរស័ព្ទចូលកុំព្យូទ័រហើយញ៉ាំយើងចុចរើចុចយកមក ទៅវាអូរ៉ាវារ៉ានេះចូលតែម្ដង បាទយើងដល់ពេលយើងចាត់ចុងក្រោយហ្នឹងវាទៅនេះទីមួយ analyze នេះយើងតេស្តមើលអា program របស់យើងហ្នឹងណាបាទទី2វា download ហ្នឹងវាទាមទារយក file ណាដែលវាត្រូវចាំបាច់ថែមទៀតណាវា download ថែមទៀតបាទទី3 update ទៅហើយពីច្រើនអាកម្មវិធីហ្នឹងបើសិនជាយើង update ចំ firmware ខ្លះវាជា firmware version ដូចគ្នាឬក៏តែមួយអញ្ចឹងណាហើយទូរស័ព្ទយើង version 4.1.2ដល់ពេលយើងរាយអា4.1.2ទៅដែរភាគរយរបស់វាយ៉ាងច្រើនដើរមកត្រឹម40%ឬក៏4% 5%គៀងនៅហ្នឹងមកតែអត់អីទេ គឺនៅដែរ បាទនៅដដែលហ្នឹងអញ្ចឹងយើងបាច់ចម្លើយវាទុកតវាចប់ទៅមកភាគរយហ្នឹងអត់ដើរទេប៉ុន្តែមិនគុណនៅដំណើរការយល់ មកទូរស័ព្ទឲ្យរបបថ្ងៃមុនវាបាច់ទៀតព្រោះពេលមកទៀតហើយតែមួយអាទីនេះ វាអត់ថតអត់មើលរមមើលដល់ទៀតអស់ហើយដែរ ចាំខ្ញុំយក បាទបាទណាចាហ្នឹងហើយភាគច្រើនឲ្យយើងរាយទៅជួនកាលបើសិនរាយមកទាំងទាំង4ទាំង4% 5%អីយើងបាច់ខ្វល់វាទេណាមើលលោតចឹងមកវាទៅ4% 5%អញ្ចឹងបាច់ខ្វល់ទេសំខាន់ទុកទៅទុករហូតដល់វាហើយវា restart ទៅឲ្យខ្លួនឯងមកដើរធម្មតា ទៅ restart ចិនទូទៅ អត់ទេវា restart ខ្លួនឯងហើយយើងតែវាហើយវា restart ឲ្យខ្លួនឯងមកមិនបាច់ចាំយើងទៅលេងវា វាប្រើពេលយូរអញ្ចឹងអានេះមានន័យថាតត LG គ្រប់ LG ទាំងអស់តតភ្ជាប់អ៊ីនធឺណិតมันអាចធ្វើបានទេ បាទហ្នឹងហើយហើយទៅមានអ៊ីនធឺណិតហើយកុំភ្លេចបើក Windows Enable នេះផង បាទបើ នេះណា on ទៀតអំពីរ៉ាយ អូ ការបើកហ្នឹងរ៉ាយទៅទៀត ទៅរៀន អា ដល់ពេលហ្នឹង គឺយើង update ចឹងហើយបានឡើង version ឡើងអីហើយយើងបញ្ចូលប៉ុនខ្មែរយើងធ្វើតាម Road Explorer ទៅត្រូវហើយ Road Explorer តាមរត់ រត់តហើយ copy អាប៉ុននៅ road ហ្នឹងចូលហ្នឹងទៅតម្លើងទៅបានដូចគ្នាណាពួក LG តម្លើងប៉ុនដូច Road Explorer តាម Road Explorer ដែរ ហើយការបិទម៉ាស៊ីនអីការដែលយើងធ្វើរត់ដូច Samsung ដែរមែនតង់នេះជិតទាំង3ហ្នឹងចឹងដូចគ្នា អត់ទេរបៀបនៃការចូល recovery mode របស់វាវាផ្សេងផ្សេងពី copy នេះនេះយើងមើលនៅក្នុង មើលក្នុង firmware របស់វាម៉ាស៊ីនខ្លះគេមាន file root របស់គេឲ្យយើងស្រេចណា ពួក LG វាពិបាកចូលទៅក្នុង recovery mode របស់វាហ្នឹងណាពិបាកចូលហើយអញ្ចឹងដល់យើងមើលតាមនេះតាមអស់នេះណាតាមហ្នឹងគេមានឲ្យយើងនេះណា root នេះ file root របស់ root new នេះ file root វាជារបៀបបែបនេះណាណាបើសិនជាយើង root តាម iRoot ឬក៏ KingoRoot root ទៅយើងមើលអា file root ដែលមាននៅក្នុង folder របស់វានៅតាម firmware របស់វានីមួយៗហ្នឹងណាព្រោះណាពេលដែលគេ copy ឲ្យគេដាក់ឲ្យយើងណាទាំង firmware ទាំង file root ទាំងអីហ្នឹងមកទាំងអស់អញ្ចឹងបើសិនតែកាលណាយើងឃើញអា file ទាំងអស់ហ្នឹងណាបាទ យើង copy ដាក់ក្នុងទូរស័ព្ទ អត់ copy ទេបាទអាហ្នឹងគឺវារត់តាម command ណាអញ្ចឹងយើងគ្រាន់តែ connect ទូរស័ព្ទដៃយើងទៅចូលទៅដល់បើកអា USB debugging ហ្នឹងហើយណាហើយយើងបើកអា ADB នេះមកនេះវាមាន command របស់វា អូ connect ទូរស័ព្ទទៅយើងបើកនឹង run ហ្នឹងវា run ចូលតែម្ដង បាទបើកតាមហ្នឹងទៅវា run ចូលឲ្យយើងហ្មងចូលរត់ឲ្យយើងហ្មង ប៉ុន្តែយើង connect ទូរស័ព្ទឲ្យស្គាល់ បាទ កុំព្យូទ័រសិន connect ឲ្យស្គាល់ទៅបាទអាខ្លះទៀតវាបើក ADB អាខ្លះទៀតវាមាន file របស់វាច្រើនទៀតនៅក្នុងហ្នឹង ចូលវិធីដែលរកគឺរកឃើញអស់អាពួក LG បាទឥឡូវវាមាន file កម្មវិធីរបស់វាមិនរត់វានេះអត់ដូចគ្នាទេតាមប្រភេទនីមួយៗហ្មងវាគាត់ទៅអាប់ទៅឡើយគាត់ទៅឡើយ គាត់ set up អីគេ សម្រាប់ root នឹង click អីនេះទេ print one click អីតាមកាន់កាន់ក៏មកបាយមើលក្នុង model ផ្សេងទៀតវាមានអា root ផ្សេងទៀតណាវា root តាម passive អាហ្នឹងពលាដូច Samsung ដែរ copy អា ដាក់ ហ្នឹង copy ចូលដល់ passive ហ្នឹង copy ចូលក្នុង memory ហើយ copy ចូលក្នុង memory បាទហើយដាក់វាទៅជា recovery mode ណាគេច្រើននៅក្នុងនោះត្រូវតែមាន root អស់នេះណាអរិយឲ្យ root តាម v root វាមាន file វា recovery mode នេះ recovery mode ហ្នឹងមានន័យថាវាសម្រាប់ឲ្យយើងចូលទៅក្នុងអាកន្លែងយើងតម្លៃ file នេះហ្នឹងណាបាទ ប៉ុន្តែមិន បើ Samsung យើងមិនត្រូវចុចប៊ូតុងមែនទេបាទតែ LG អត់ទេពេលច្រើនចុចប៊ូតុងអត់មានចូលទេអត់ចូលហ្មងតែមានកម្មវិធីសម្រាប់ចូលទៅក្នុង recovery mode ណាដល់នេះអញ្ចឹងបើសិនកាលណាគេដាក់ថា recovery mode ចឹង APK ចឹងមានន័យថាហ្នឹងយើងតម្លើងអាកម្មវិធីហ្នឹងទៅចូលក្នុងទូរស័ព្ទដៃយើងមកអញ្ចឹងយើងនឹងឃើញមានវានៅក្នុងហ្នឹងយើងចុចក្នុងហ្នឹងចុចអាកម្មវិធីហ្នឹងប៉ុតទៅវានឹង restart សិនចូល recovery mode របស់ខ្លួនឯងពីច្រើនវាសិនមានដាក់នៅក្នុងហ្នឹងឲ្យយើងទាំងអស់នេះ file root file root របស់វាណា root តាម recovery mode root តាម v root ហ្នឹងតម្លើងទៅហ្នឹងឲ្យវាមានក្នុងកុំព្យូទ័រយើងទៅហើយនេះណា អូនេះកម្មវិធីសម្រាប់ឲ្យយើងរកចូល ហ្នឹងហើយ root ហ្នឹងយើងគ្រាន់តែ connect ទូរស័ព្ទហ្នឹង connect និយាយរួមទៅបើពួក LG ហ្នឹងបើសិនយើងរត់តាមហ្នឹងបានយើងរត់ទៅបើរត់តាមហ្នឹងបានយើងរកមួយ file root គឺថានេះអាចរត់បានទាំង ចឹងពេលណាយើងបើកកម្មវិធីនឹងមកយើង connect ទូរស័ព្ទហើយយើងបើកកម្មវិធីនឹងមកយើងអាចចុចកន្លែងនេះ បាទហ្នឹងហើយនិយាយរួមអាហ្នឹងអត់ដល់ពួក Android វាអាចរត់បានទាំងអស់ចាប់ពីប្រហែលជាចាប់ពី version 3ចុងក្រោយ សិន3ចុងក្រោម ហ្នឹងហើយចុះបើ USB debugging ទៅ connect ទៅវានឹង load ឲ្យក្នុងហ្នឹងតែកាលណាវា load ស្គាល់គេពីថា load ក្នុងនេះឲ្យយើង អញ្ចឹងរកយើងក៏បើករក file root ដែរ បាទ ហ្នឹងពេលណាចុចហ្នឹងទៅវាប្រើទៅ browser រក file root ដូចគ្នា អត់ប្រើទេមិនចាំប្រើទេ គឺមានន័យកម្មវិធីហ្នឹងពេលយើងចេះហ្នឹងវារត់ auto បាទវារត់ auto តែត្រូវការអ៊ីនធឺណិតណាដើម្បីវា download យក file root file អីវានឹងឲ្យ អូ យើងណា អាហ្នឹងវាមានន័យវាទៅ download យកពីអ៊ីនធឺណិតតម្រូវទូរស័ព្ទហ្នឹង auto មក បាទតែហ្នឹងវាស្រួលជាងពួកអស់អាផ្សេងផ្សេងនេះអានោះណា connect ចូលគឺដឹងអា root តែម្ដង ប៉ុន្តែចំពោះផងខ្មែរតើរត់ដូចតើរត់ហើយបានដាក់ផង បាទ បានដូច LG ត្រូវទៅ root បើមិន root ដាក់ប៉ុនអត់បានទេពីច្រើននោះណា Samsung ដែរតើរត់ដាក់បានដាក់ផងខ្មែរបាន បាទ stop រួមមក ចុះអារបៀបមើល version របៀបអីមើលក្នុង LG នោះដូចតាម ដូចគ្នានៅក្នុង about device ដូចគ្នា about device គឺក៏មើល version មើលអីដូចគ្នា បាទនេះ recovery mode របស់វា តែថារបៀបចុច power ខុសគ្នាមែន បើ download mode ខុសគ្នាទៅតាមប្រភេទ model ចុះរបៀបប្រាយប្រាយយើងបាត់មិន បាទ ពេលយើងរបៀបប្រាយ វាប្រាយ ប្រហែលថាយើងដាក់យើងបុក program វិញ Samsung បុក program ថ្មីហ្នឹងអាហ្នឹងបិទដូចគ្នាមែនបិទដូច root ដែរ អត់ដូចទេ ចា បាទកែង root យើងចូលទៅក្នុង recovery mode បើ Samsung យើងមិនត្រូវចុចប៊ូតុង home power on ឡើងលើណាតែបើយើងរាយយើងមិនត្រូវដាក់ទៅ download mode download mode ប៊ូតុង home power on ប៊ូតុងចុះក្រោមវិញណាតែបើ LG ដាក់ download mode ដើម្បីរាយវាផ្សេងទៀត LG ទៅតាម model ខ្លះចុចតែប៊ូតុង power អានឹង volume down ទេណាអូប៊ូតុងខ្លះម៉ាស៊ីនខ្លះត្រូវចុច volume down ហើយដោតខ្សែ USB ចូលចេញ download មកដោយខ្លួនឯងណាវានិយាយអញ្ចឹងបើឯងអាច search មើលនៅក្នុងអ៊ីនធឺណិតដោយខ្លួនឯងណាព្រោះអាហ្នឹងវាខុសវាអត់ដូចបើអត់ដូចនេះទេ Samsung ទេបើ Samsung ដឹងតែក្រោមហ្នឹងណាគ្រប់ model ភាគច្រើននោះគឺដឹងតែក្រោមតែម្ដងតែបើថាពួក LG បើ search ទៅបើដាក់ថា how to download mode ឬក៏ how to enter download mode ទៅហើយវាយ model ចូលទៅណាបើចង់ download model អីណាបាទតែឥឡូវ F 100 L នេះណាចឹងមក search មើលថាតើ F 100 L ហ្នឹងដើម្បីចូល download mode វាត្រូវចុចដល់ម៉េច search ទៅវាមាន អូទូរស័ព្ទអត់ត្រូវការអ៊ីនធឺណិតទេស្អីយើងអត់ជាប់អ៊ីនធឺណិតយើងអត់ឃើញ បាទ អ៊ីនធឺណិតថោកតាមខែ12ដុល្លារឡើយប៉ុណ្ណឹងធ្វើរួចអត់12ដុល្លារអាអ៊ីនធឺណិតអត់ខែណែតទេរួចជីគេសាមកឡើយឌីជី បាទ ឌីជី និយាយទៅគ្មានណាក្រោម10ដុល្លារ មាន12ដុល្លារឡើយ បាទហ្នឹងហើយប្រព័ន្ធអ៊ីនធឺណិត ខែណែតព័ន្ធវៀតណាមឡើយ បាទ DG មិនប្រើទេមានប្រយោជន៍ទេ ជីដើរយឺតទេ បាទហ្នឹងដុល្លារហ្នឹងដាក់ DG ទៅផ្ដាច់ចោលបាត់ហើយណា ចឹង ប្រើកើតហ្មង តែផែណែត មើលតែ YouTube មើលមិនដើរក្នុងអី ផែណែតនឹងប្រើដែរ បាទអូននេះគាត់ដើរហ្នឹងបើអូននេះបាទ ផែណែតបាន13មេណាពីហ៎ គេឡើង12ដុល្លារ14នេះ បានហ៎ 4នេះ 4មេឡើយ បើនេះដាក់3មេប្រើពេញ1ដុល្លារ 4មេមើល YouTube ដែរមើល YouTube ដែរ អត់ដឹងតែគេខុស ដើរមកប្រើម្នាក់ឯងពេញហឹងហ៎ គេខុសពេញមួយខែ12ដុល្លារទៅតាម4នេះ 4មេ ខ្ញុំដល់3មេអូននេះតែបើថាអញ្ចឹងដល់ពេលមករៀនអញ្ចឹងបើកតាក់តាក់តែដល់ចប់មករៀនបើកមកសេរី YouTube ដើរលឿនមកព្រោះពេលមករៀនអញ្ចឹងវាប្រើការដល់ពេលទៅនៅមករៀនតែដល់ខ្សែអីតែបើប្រើ Wi-Fi ទីនេះតែយើងមើល how to download mode ណាចឹងវា flash of remote view ហ្នឹងដល់ អាហ្នឹង training video training បាទ training របស់វាគេប្រើតាមកម្មវិធីហ្នឹង LG នេះ តែ LG ខ្លះ version LG ខ្លះប្រើតាមហ្នឹងអត់បានទេអាចមានកម្មវិធីផ្សេងទៀតណា ចឹង តែសម្រាប់ពួកអាប្រហែលគ្នានឹងដែរតែពីច្រើនខ្ញុំច្រើនតែប្រើតែហ្នឹងឯងកម្រមានទូរស័ព្ទ ប្រើតាមចឹងគឺប្រើតាមកម្មវិធីណាកម្មវិធីនេះវិធីហ្នឹងមែន ហ្នឹងតែខ្ញុំមើលតាម YouTube មើលទៅគឺថា model ខ្លះវាប្រើតាមហ្នឹងអត់ទៅគឺវាមានប្រើតាមផ្សេងទៀតហ្នឹងណា អូតែហ្នឹងក៏មានអ៊ីនធឺណិតយើងមើលតាម យើងប្រើចូលខ្លួនឯងថែមទៀតទៅគាត់ថាជាទូទៅភាគច្រើនគឺគេអាកម្មវិធីហ្នឹងឯងហើយណាតែគេពេញនិយមប្រើច្រើនជាងគេ ខ្ញុំមានទូរស័ព្ទអនុវត្តទេបង មានតែ LG ហ៎ Samsung ហ្នឹងហើយ iPhone មានដែរ iPhone មាន LG ក៏ពី Sony ក៏អត់ដែរ នេះក៏អត់ដែរ បាទបាត់អស់ហើយណា Sony មុនគាត់នៅល្បីប្រើ X12 ប្រើអី នេះអាម៉ាចេញថ្មី Huawei អាម៉ាចេញថ្មី Huawei បាទ អាចេញថ្មី Huawei អាមាន screen Huawei ក៏នៅ Huawei នេះប្រើ Android ដែរ Android ដែរ តែតាមត្រូវគួយ Huawei អត់ទាន់បានស្រាវជ្រាវបងព្រោះអត់ទាន់មានទឹក ខាងគឺ software យើងមានមូលដ្ឋានគ្រឹះខ្លះខ្លះយើងអាចប្រើជាបានតែ hardware มันអាចមានមូលដ្ឋានគ្រឹះស្រាវជ្រាវ hardware នឹងស្រាវជ្រាវមិន software អាហ្នឹងអាចស្រាវជ្រាវបាន ហើយ hardware ងាយទេ ហើយឲ្យថាយើងទៅក្រៅតែមួយផ្លែតហ្នឹងមកវិញបានឡើយ software មិនបាច់ស្រាវជ្រាវច្រើន ហ្នឹងកន្លែង តែសុំគេមកព្រោះមានអ្នកស្គាល់ ក៏សុំគេ បាទគេទៅអ្នកខាង programming អញ្ចឹងណាអស់សុំតែមួយឆ្នាំទៅបានមក ប៉ុន្តែទាំងទេខ្ញុំមកក្នុងដែរទៅអត់ទេអ៊ីនធឺណិតវាអត់ដែរ មាន វាដែរយឺតពេកអញ្ចឹងអ៊ីនធឺណិតវាដែរយឺត នេះគេនេះគេដៃ power off ទេនេះគេប្រាប់យ៉ាងនេះ power off phone connect ទៅ LG ចុចចុចទៅនេះក្នុងនឹងគេសិតតែលក្ខណៈទាំងអស់អញ្ចឹងយើងអាចបើយើងអត់ចេះ download មុតបាយចូលសេយើងទៅដាក់ how to download មុតទៅពេលវាប្រាប់ហើយព្រោះវាតាមម្ដងម្ដងខ្លះ download មុតចុចបន្ត volume down ហើយ power តែប៉ុណ្្នឹងទៅ load download ខ្លះបាច់ចាំចុចដល់ volume down ទៅដល់ខ្សែចូល block load download mode មកដល់ខ្លួនឯងមកហើយយើង connect វាចូលទៅ ហ្នឹងហើយ បាទអញ្ចឹងយើងបើកកម្មវិធី LG របស់យើងហ្នឹងហៅ LG Electronics អីហ្នឹងមិញហ្នឹងហើយ send វាទៅ desktop ស្រួលប្រើ ទៅបើ LG បើសិនករណីយើងគឺថាយើងរាយមានពន្ធខ្មែរមានអីស្រាប់ដូចគ្នាដែរដូច មានតើនៅក្នុង firmware ហ្នឹងវាមានតើនេះ ដូចថាឥឡូវមាន firmware ខ្លះដែលយើងមានពន្ធខ្មែរ បាទ ទៅ យើងឲ្យមើលអាហ្នឹងគេថាពូលខ្មែរឬក៏មនុយខ្មែរហ្នឹងស្រាប់នៅក្នុង អានេះបានន័យថាវាមាន បាទមានខ្មែរស្រាប់ហើយ វាមាន download note វាមាន root អីស្រាប់ហើយមក play ហើយមែនទេខ្មែរហ្នឹងមែនទេ អត់មានតែមនុយខ្មែរមានតែអីហ្នឹងតា មាននៅខ្មែរប៉ុន្តែវា អារឿង download mode អារឿងស្អីអាហ្នឹងគឺយើងធ្វើខ្លួនឯងតើ អត់មាន root មានអី បាទ ស្រាប់ទេចឹងគឺមិន program មិនគេធ្វើកងខ្មែរបានមើលសំនីអាហ្នឹងគេផ្សេងកែ program របស់ បាទគេកែ program ចង់និយាយថាចេះចង់និយាយថាពេលយើងរាយទៅអេបើថាហ្នឹងវាមានរោគវាមានអីស្រាប់ហើយចង់និយាយថាមានអានេះប៉ុនខ្មែរហ្នឹងបាទតែរឿង download មកអារឿងអីអាហ្នឹងគឺយើងត្រូវធ្វើខ្លួនឯងទេហើយ firmware របស់វានេះដូចជាអានេះស្អីអីមានពេជ្ររេណាព្រះ LG firmware ខ្លះក៏មានប្រភេទ file វាដូចនេះដែរបាទវាដូចជាពួក Samsung ដែរបើកាលណាភាព file សិតយើងធ្វើតាម recovery mode នេះ file នេះណាហ្នឹង បើយើងវិភាគទៅលើម៉ាស៊ីនវា LG ហើយនិង Samsung អាណាល្អជាងបើយើង បាទ LG Samsung ណាល្អជាង ណា បាទ LG ល្អជាង ដែរហ្នឹង តែ Samsung ភាគច្រើនយើងប្រើទៅឆាប់ក្តៅយូរណាស់ទេយូរមួយអ៊ីនធឺណិតយូរឆាប់ក្តៅតែដឹង LG នឹងមិនចាស់ណាប្រើ ដែរប្រើដែរ ហើយល្បឿនតាក់ទងល្បឿនវាតែ iPhone អែម រ៉ូតវីរ៉ូតហ្នឹងប្រើ នេះអត់មាននេះខ្មែរស្រាប់អត់មានរោគខ្មែរទេ មានគេដាក់ប៉ុនវាដាក់ពូលខ្មែរគេដាក់មនុយខ្មែរដាក់អីដាក់មនុយខ្មែរទៅតែពីច្រើនអាប្រាំវាអញ្ចឹងច្រើនអានេះច្រើនអាពួកប៉ាស៊ីបេ យ៉ា អាប្រាំវាមានខ្មែរស្រាប់ផង មានប៉ាទីបានហ្នឹងក៏យើង copy ធ្វើតាម បាទតាមចូល memory ទៅហើយរត់ទូរស័ព្ទដៃទៅ ហ្នឹងហើយ បាទហើយទៅឡើង CWM ទៅហើយបើកវាទៅ វាច្រើនតាមខ្ញុំធ្វើពីមុនមកអា Premiere ណាដែលមានខ្មែរស្រាប់វាច្រើនតែទៅប៉ាទៀតទាំងអស់ លើ Samsung មានច្រើនបាទ Samsung អានេះ ហើយមួយទៀតអានេះបងនេះណាតាមធៀបមួយនេះនេះ LG Original Premiere អាហ្នឹងសម្រាប់យើង download យក Premiere របស់ LG ចាយើងតអានឹងមួយទៀតមែនអាហ្នឹងយើងសម្រាប់អាហ្នឹងមួយទៀតមែន ហ្នឹង double click មកចេញហ្នឹងនេះជាកម្មវិធីសម្រាប់យើង download អូ Premiere របស់ LG ណា តវាយ តែទៅណាយើងអត់មាន Premiere វិញទេយើងអាច download តាមហ្នឹងណាអញ្ចឹងយើងវាយ model វាមកហើយលេខកូដរបស់វា save ទៅវា load ឲ្យយើងចេញទីតា YouTube មកអាហ្នឹងដើមមកបានជាប្រភេទពួក file KDZ ណា Premiere របស់វាផ្សេងៗអញ្ចឹងណា គឺបើយើងអាចវាយស្មាននេះបានហើយយកមកដល់ មិនស្មានមិនដឹងព្រោះគេត្រូវការលេខកូដនេះណាគេថា LG យ៉ាងនេះដល់ឥឡូវ LG អញ្ចឹង លើ LG នឹងសាកមើល បាទ LG model វាស្អីគេនេះ KU 9000បាយបាយ KU 9000ណា គាត់ ធំបងសធំមកត្រូវធំហើយនៅ Android នឹងមានអត់ តែ KU 9000ហើយបាយមើលលេខកូដរបស់វាណា serial មួយណា បាទ serial number នេះ SN នេះណាមើលយកលេខ SN ហ្នឹងណាបាទ ច្រើនណាស់90 ហើយវាយតាមហ្នឹងមក 7ហេគាត់ធំទៀត7 KPN PN 7 KPN Y 002 02 20 029 9 24 5 បាទចុច save មក បាត់ឲ្យចេញយ៉ាង ដល់ដល់ទូរស័ព្ទចូលនេះក៏មក ជួនកាលមកពីកុំព្យូទ័រ ខ្ញុំទៅ បាទមកពី Windows បាទយើងដាក់ download កុំព្យូទ័រយើងបានយើងអាចសាកល្បង copy ហ្នឹងយកទៅដាក់កុំព្យូទ័រគេហើយយើងយកទៅ download តាមកុំព្យូទ័រគេខ្ញុំធ្លាប់ចឹងដែរខ្ញុំដាក់កុំព្យូទ័រខ្ញុំបើកមកចេញយកដល់ពេលខ្ញុំ copy ហ្នឹងដាក់កុំព្យូទ័រគេបើកមក download បាន យកកុំព្យូទ័រ connect វាស្រួល វាអាចតទៅមួយ Windows បងច្រើនដើរ Windows XP ដើរស្រួលជាងដាក់ក្នុង Windows XP ដល់ដើមបើក save បាច់ download បានហ្នឹងអាកម្មវិធីហ្នឹងសម្រាប់យើង download យកវាណាហើយយើងយកតែ model អាហ្នឹងលេខកូដរបស់វា SN ហ្នឹងយកមកដាក់ក្នុងហ្នឹងទៅចេះ save ទៅបើវាឲ្យវា load ចេញឲ្យយើងវាមករើសទីតាំងទុកហ្មង បាន software មកយើង បាទយើងរាយតាមអានេះហ្នឹងអា auto optimize នេះនោះតាមហ្នឹង ខ្ញុំសិនមានហ្នឹងណាកម្មវិធី គឺថា file KZ KZ របស់គេសិតដើមមកតាមហ្នឹងតាមហ្នឹង គឺកម្មវិធីរ៉ាយ LG មានតែអាហ្នឹងទេ បាទ អត់មានប្រភេទអីផ្សេងទេ ប្រើតែហ្នឹងអត់ផ្សេងយ៉ាងណាទៀតក៏មិនដែរជួបក៏មិនដែរផ្ទះពួកវាមកហើយដែរតែតាមហ្នឹងបានហើយតាម នេះក៏យើង វារាយការរក file zip ធ្វើតាម file zip ទៅ ពួកនេះមាន zip ទុកហើយ បាទទុកហើយតែ បើខ្លាចតែមិន zip ទុកដល់មេរោគហ៎មេរោគវាបហាចោលបានហើយយ៉ាប់ចឹងចឹង LG មានតែប៉ុណ្្នឹងឯងក៏មានអីទៀតហើយទេ បាទមានប៉ុណ្ណឹងហើយក៏រៀនឡើងប៉ុនឡើងតាមធម្មតា ចឹង ដូចចាំតង់ដែរតាម Road Explorer Road Explorer បាទ តាមរ Explorer បានបានតម្លើងបាន ចឹង បើយើងរត់ Explorer ក៏ file zip អត់ zip បាទអាណាតែបើតាមអាខ្មែរ APK ស្អីគេនោះអត់កើតអានោះបានតែពួក Samsung ហ្នឹង រត់ Explorer បាទតែពីតម្លាក់ដល់តម្លើងវាទៅតាម ចាអាហ្នឹងវា LG វាមាន version ដូច Samsung នេះប្រហែលឥឡូវទូរស័ព្ទវាមានដូចលើកមុន E 160K អញ្ចឹងវាមាន2.1 4.1.2អញ្ចឹងវាអាចមាន version 4.2 ពីនោះមានដូចគ្នា ដូចគ្នា តែបើតែ4 3 4 2 4.1.2 4.4.4ដូចគ្នាយ៉ាងទៀតណាបាទចឹងយើងហើយអត់អត់មានដូចគ្នា LGR កាលហ្នឹងក៏មែនទៀតមានទៀតឯក្នុង LG LG ទៅប៉ុណ្្នឹងដែរក៏មែន ប៉ុណ្ណឹង ចាស៊ី